ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើចាហួយ3ប្រភេទទី1គឺជាចាហួយស្លឹកតើយដូងខ្ចីប្រភេទទី2គឺជាចាហួយពងមាន់ដែលបងប្អូនខ្មែរយើងគាត់និយមយកទៅពិសាជាមួយនឹងបង្អែមចាប់លៀងហើយចាហួយប្រភេទទី3គឺជាចាហួយខ្ទិះដូងឬមួយក៏យើងហៅថាសារាយខ្ទិះដូងចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងទៀតតោះអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើចាហួយស្លឹកតើយដូងខ្ចីមុនគេជាដំបូងគឺយើងត្រូវយកស្លឹកតើយចំនួន10សន្លឹកមកកាត់ជាកំណាត់ខ្លីៗរួចហើយគឺត្រូវយកស្លឹកតើយនោះទៅលាយជាមួយនឹងទឹកធម្មតានឹងចំនួន300មីលីលីត្រដើម្បីយកទៅក្រឡុកបន្ទាប់ពីកិនម៉ត់រួចហើយគឺយើងត្រូវប្រើតម្រងដើម្បីច្រោះយកសរសៃស្លឹកតើយនោះចេញចាទឹកស្លឹកតើយគឺបានច្រោះរួចរាល់ហើយដូច្នេះចំណុះរបស់វាគឺ300មីលីលីត្របន្ទាប់មកគ្រឿងផ្សំផ្សេងទៀតមានដូចជាសាច់ដូងខ្ចីអំបិល1ស្លាបព្រាកាហ្វេម្សៅចាហួយចំនួន7ក្រាមខ្ទិះដូង200មីលីលីត្រសម្រាប់ស្រូបពីលើចាហួយនោះហើយនឹងចុងក្រោយគឺជាស្ករសចំនួន150ក្រាមក្នុងការធ្វើចាហួយស្លឹកតើយដូងខ្ចីនេះគឺខ្ញុំអត់ប្រើទឹកស្លឹកតើយសុទ្ធនោះទេគឺខ្ញុំបានលាយជាមួយនឹងទឹកធម្មតា700មីលីលីត្របន្ថែមទៀតបើមិនចឹងទេវាធ្វើឲ្យរសជាតិចាហួយរបស់យើងនឹងធំក្លិនស្លឹកតើយខ្លាំងពេករួចត្រូវចាក់ម្សៅចាហួយនោះចូលទៅហើយត្រូវកូរឲ្យវារលាយល្អមែនទែននៅក្នុងទឹកស្លឹកតើយនោះបន្ទាប់ពីម្សៅសារាយបានរលាយល្អហើយគឺបងប្អូនត្រូវបើកភ្លើងហើយភ្លើងគឺយើងប្រើភ្លើងមធ្យមបន្ទាប់មកគឺត្រូវកូរទឹកស្លឹកតើយនៅលើភ្លើងនោះបន្តិចសិនបន្ទាប់មកចាំចាក់ស្ករសជាមួយនឹងអំបិលចូលទៅរួចហើយគឺត្រូវកូរទឹកនោះនៅលើភ្លើងឲ្យជាប់ដៃរហូតដល់វានឹងពុះបានល្អបន្ទាប់ពីទឹកពុះហើយគឺយើងអាចយកសាច់ដូងដែលយើងបានកោសរួចនឹងដាក់ចូលទៅរួចហើយគឺយើងត្រូវបន្តកូរសាច់ដូងជាមួយនឹងទឹកស្លឹកតើយនឹងរយៈពេល1នាទីបន្ថែមទៀតបន្ទាប់ពីទឹកស្លឹកតើយនោះពុះរួចហើយគឺបងប្អូនអាចពន្លត់ភ្លើងបន្ទាប់មកគឺអាចដួសទឹកសារាយនោះដាក់ចូលទៅក្នុងពុម្ពបានចាក់វាចូលទៅក្នុងពុម្ពរួចហើយយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះដូងដើម្បីដាក់ពីលើវិញម្ដងខ្ទិះដូងដែលខ្ញុំប្រើនេះគឺចំនួន200មីលីលីត្ររួចហើយគឺត្រូវប្រើម្សៅសារាយចំនួន1.5ក្រាមផ្សេងទៀតរួចកូរវាឲ្យរលាយល្អនៅក្នុងទឹកខ្ទិះដូងនោះបន្ទាប់ពីម្សៅរលាយល្អហើយគឺបងប្អូនត្រូវបើកភ្លើងមធ្យមបន្ទាប់មកទៀតត្រូវកូរវានៅលើភ្លើងនោះបន្តិចសិនចាំយើងចាក់ស្ករសជាមួយនឹងអំបិលចូលទៅស្ករសដែលខ្ញុំប្រើជាមួយនឹងខ្ទិះដូងនេះគឺចំនួន2ស្លាបព្រាបាយចំណែកឯអំបិលគឺយើងដាក់តែបន្តិចទៅបានហើយរួចហើយគឺយើងត្រូវបន្តកូរវានៅលើភ្លើងរហូតដល់វាពុះបានល្អចាទឹកខ្ទិះដូងរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកមើលសារាយវិញប្រសិនបើសារាយស្លឹកតើយរបស់យើងបានកករឹងល្អហើយគឺយើងអាចស្រូបទឹកខ្ទិះនោះដាក់ពីលើបានបន្ទាប់ពីយើងចាក់ទឹកសារាយចូលទៅក្នុងពុម្ពវារួចហើយគឺយើងអាចទុកវារយៈពេលកន្លះម៉ោងពេលនោះវានឹងកករឹងបានល្អហើយតែប្រសិនបើបងប្អូនទាំងអស់គ្នាអត់មានពេលវេលាគ្រប់គ្រាន់ទេនៅពេលដែលបងប្អូនចាក់ទឹកសារាយនោះចូលទៅក្នុងពុម្ពគឺបងប្អូនអាចយកវាទៅដាក់នៅក្នុងទូទឹកកកប្រហែលជា15នាទីគឺវានឹងកកបានលឿនជាងនៅពេលដែលសារាយរបស់យើងកករឹងល្អហើយគឺបងប្អូនអាចប្រើជាកូនឈើទូចបែបនេះគ្រាន់តែចាក់ជាយវាហើយគឺអាចឆ្កឹះចេញបានតែម្ដងចាសារាយស្លឹកតើយដូងខ្ចីរបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនឥឡូវនេះគឺយើងនាំគ្នាមកមើលពីរបៀបធ្វើសារាយពងមាន់វិញម្ដងគ្រឿងផ្សំមានដូចជាពងមាន់3គ្រាប់ទឹក1លីត្រស្លឹកតើយ3សន្លឹក
ស្ករស130ក្រាមអំបិល1ស្លាបព្រាកាហ្វេជាមួយនឹងម្សៅចាហួយចំនួន7ក្រាមជាដំបូងគឺយើងត្រូវគោះពងមាន់ទាំង3គ្រាប់នោះដាក់ចូលទៅក្នុងកូនចានមួយរួចហើយត្រូវវាយវាឲ្យបែកបន្ទាប់មកទៀតបងប្អូនត្រូវប្រើតម្រងមួយដើម្បីច្រោះទឹកពងមាន់នោះដើម្បីកុំឲ្យពងមាន់របស់យើងនឹងកកដុំៗនៅពេលដែលយើងយកវាទៅចាក់ចូលទៅក្នុងទឹកសារាយចាឥឡូវនេះគឺយើងអាចចាប់ផ្ដើមធ្វើសារាយពងមាន់នឹងបានហើយជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតា1លីត្រនឹងចូលទៅបន្ទាប់មកទៀតគឺត្រូវចាក់ម្សៅសារាយនោះចូលទៅក្នុងទឹកនោះរួចហើយត្រូវកូរឲ្យវារលាយល្អពេលដែលម្សៅសារាយរបស់យើងរលាយល្អហើយពេលនោះគឺយើងអាចបើកភ្លើងបានហើយភ្លើងគឺយើងប្រើភ្លើងមធ្យមដូចមុនអញ្ចឹងក្នុងការធ្វើសារាយពងមាន់នេះគឺយើងត្រូវប្រើស្លឹកតើយដែរដើម្បីកាត់នៅជាតិឆ្អាបរបស់ពងមាន់ដូច្នេះគឺយើងត្រូវកូរទឹកសារាយនោះនៅលើភ្លើងបន្តិចសិនរួចហើយចាំយើងចាក់ស្ករសជាមួយនឹងអំបិលចូលទៅបន្ទាប់មកទៀតគឺយើងត្រូវកូរទឹកនោះនៅលើភ្លើងរហូតដល់វាពុះបានល្អនៅពេលដែលទឹកពុះបានល្អហើយគឺបងប្អូនអាចស្រង់ស្លឹកតើយនោះចេញបានបន្ទាប់មកទៀតគឺយើងអាចយកពងមាន់ដែលយើងបានត្រៀមរួចនឹងចាក់ចូលម្ដងបន្តិចទៅក្នុងទឹកនោះរួចហើយគឺបងប្អូនត្រូវកូរដូចនៅក្នុងវីដេអូនេះអញ្ចឹងបន្ទាប់ពីយើងចាក់ពងមាន់រួចរាល់ហើយគឺយើងត្រូវកូរវានៅលើភ្លើងនោះប្រហែលជា1នាទីបន្ថែមទៀតចាំយើងយកវាទៅចាក់ចូលទៅក្នុងពុម្ពរបស់យើងប្រសិនបើមានពពុះគឺបងប្អូនអាចដួសពពុះចេញបានបើមិនអញ្ចឹងទេពពុះនឹងជាប់នៅលើសារាយរបស់យើងមើលទៅអត់ស្អាតទេបន្ទាប់ពីចាក់វាចូលទៅក្នុងពុម្ពរួចហើយគឺបងប្អូនអាចទុកវានៅខាងក្រៅអញ្ចឹងក៏បានឬមួយក៏យកវាទៅដាក់នៅក្នុងទូទឹកកក15នាទីវានឹងកករឹងហើយបន្ទាប់ពីវាកករឹងរួចហើយគឺបងប្អូនអាចប្រើកូនឈើតូចបែបនេះឆ្កឹះវាចេញមកចាឥឡូវនេះចាហួយប្រភេទទី2របស់យើងគឺធ្វើបានរួចរាល់ហើយចាអញ្ចឹងយើងនាំគ្នាមកមើលពីរបៀបធ្វើសារាយចុងក្រោយគឺសារាយខ្ទិះដូងគ្រឿងផ្សំមានដូចជាទឹកនឹងចំនួន500មីលីលីត្រម្សៅសារាយចំនួន5ក្រាមខ្ទិះដូងដែលជាខ្ទិះដើមនឹងចំនួន200មីលីលីត្រស្ករសចំនួន80ក្រាមនិងអំបិលកន្លះស្លាបព្រាកាហ្វេជាដំបូងគឺយើងត្រូវចាក់ទឹកនោះចូលទៅក្នុងឆ្នាំងរួចហើយត្រូវចាក់ម្សៅសារាយនឹងចូលទៅបន្ទាប់មកត្រូវកូរឲ្យម្សៅសារាយនោះរលាយល្អនៅក្នុងទឹកនោះនៅពេលដែលម្សៅសារាយរលាយល្អនៅក្នុងទឹកនោះរួចហើយគឺយើងអាចបើកភ្លើងបានហើយភ្លើងគឺយើងប្រើភ្លើងមធ្យមដូចមុនអញ្ចឹងចំពោះសារាយខ្ទិះដូងនេះបងប្អូនចង់ប្រើស្លឹកតើយក៏បានមិនប្រើក៏បានរួចហើយត្រូវកូរវានៅលើភ្លើងរហូតដល់វាពុះបានល្អនៅពេលដែលវាពុះរួចហើយគឺយើងត្រូវចាក់ស្ករសជាមួយនឹងអំបិលចូលទៅរួចហើយត្រូវកូររហូតដល់ស្ករសជាមួយនឹងអំបិលនឹងរលាយល្អនៅក្នុងទឹកក្តៅនោះនៅពេលដែលស្ករបានរលាយល្អហើយគឺបងប្អូនអាចស្រង់ស្លឹកតើយនោះចេញបានបន្ទាប់មកទៀតគឺយើងអាចចាក់ទឹកខ្ទិះដូងនឹងចូលទៅរួចហើយគឺបងប្អូនត្រូវកូរទឹកនោះរហូតដល់វាឡើងពុះម្ដងទៀតនៅពេលដែលទឹកខ្ទិះផុនយើងពុះម្ដងទៀតហើយគឺបងប្អូនត្រូវបន្តកូរវានៅលើភ្លើងនឹងបន្ថែម5នាទីទៀតបើមិនអញ្ចឹងទេវាធ្វើឲ្យសារាយខ្ទិះដូងរបស់យើងនឹងញែកចេញជាពីរពណ៌ទឹកទៅផ្សេងទឹកខ្ទិះទៅផ្សេងវាអត់បានចូលគ្នាបានពណ៌សល្អទេចានៅពេលដែលយើងរំងាស់វារយៈពេល5នាទីរួចហើយពេលនោះគឺយើងអាចដួសវាដាក់ចូលទៅក្នុងពុម្ពបាន
ប្រសិនបើនៅក្នុងទឹកនោះមានពពុះបងប្អូនត្រូវតែដួសពពុះនោះចេញផងបើមិនអញ្ចឹងទេវាធ្វើឲ្យសារ៉ាយផាន់យើងជាប់ពពុះអត់ស្អាតទេចាឥឡូវនេះស្រ័យផាន់យើងគឺបានកករួចរាល់ហើយអញ្ចឹងគឺយើងគ្រាន់តែយកកូនឈើទូចមួយឆ្កឹះដូចមុនអញ្ចឹងគឺវាអាចចេញមកបានហើយចាឥឡូវនេះសារ៉ាយទាំង3ប្រភេទរបស់យើងគឺធ្វើបានរួចរាល់ហើយចំពោះបងប្អូនតើបងប្អូនចូលចិត្តពិសាសារ៉ាយប្រភេទមួយណាដែរអញ្ចឹងក៏សូមអរគុណទុកជាមុនចំពោះការឆ្លើយតបត្រឡប់មកវិញហើយក៏សូមអរគុណម្ដងទៀតចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា